ម៉ែបងប្អូនថ្ងៃនេះជាថ្ងៃទី17មិថុនា2014ហើយនៅវេលាព្រឹកនេះលោកសលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអញ្ជើញមកដល់ភ្នំពេញវិញហើយសូមទស្សនាមើលទស្សនវិជ្ជាជាក់ស្ដែងនៅឯអាកាសយានដ្ឋានអន្តរជាតិពោធិ៍ចិនតុង kia châu មួយជាតំណាងរាស្ត្រហើយជួបមេបក្សប្រឆាំងដែលជាបក្សពលករដែលក្រុមឈ្នះឆ្នោតក្នុងពេលឆាប់ៗហ្នឹងហើយដឹកនាំរដ្ឋាភិបាលនៅញូហ្សេឡង់ហ្នឹងហើយជួបជាមួយនឹងក្រសួងការបរទេសប្រទេសញូហ្សេឡង់ក្នុងអ្នកទទួលខុសត្រូវកិច្ចការតំបន់អាស៊ានហ្នឹងហើយក្រៅពីនោះជួបសហគមន៍ខ្មែរយើងនៅទីក្រុងពីរទីក្រុង Wellington និងទីក្រុង Auckland បាទគេបាននិយាយខាងខ្ញុំបានរាយរាប់ប្រាប់គេពីស្ថានភាពនយោបាយស្រុកខ្មែរយ៉ាងហ្នឹងហើយជាពិសេសគឺដោយសារខ្ញុំមានព័ត៌មានមួយដែលមិនទាន់ច្បាស់ខាងញូហ្សេឡង់ហ្នឹងនឹងអាចគាត់ជាបេក្ខជនមួយនៅក្នុងអគ្គលេខាធិការអង្គការសហជាតិដែលនៅពេលឆាប់ៗមកនេះហើយជាហើយខ្ញុំតាក់ទងគេមុនមកហើយបាទហើយយើងមានតំណែងតំណងល្អជាមួយនឹងតំណាងរាស្ត្រហើយក្នុងគណៈបក្សសំខាន់ក្នុងសំខាន់នៅក្នុងដែរយើងបានលើកពីបញ្ហាជាប់គាំងនយោបាយស្រុកខ្មែរហើយលើកពីបញ្ហាដែលការរំលោភគំរាមកំហែងទៅលើប្រជាពលរដ្ឋជាសំណាក់គណៈបក្សប្រជាជនដែលធ្វើកន្លងមកទៅលើសហជីពបក្សពលករនឹងគេចាប់អារម្មណ៍ពីរឿងបញ្ហាសហជីពបញ្ហាកម្មករ ហើយដល់វិលត្រឡប់ទៅលើនយោបាយវិញមកដល់ពេលនេះជំហរគណៈបក្សសង្គ្រោះជាតិនៅតែកាន់ការចរចាដែរឬមានមិនកាលពីម្សិលមិញខាងគណៈបក្សប្រជាជនគេនិយាយថាបើសិនជាគណៈបក្សសង្គ្រោះជាតិនៅតែទាមទារឲ្យ2-3ទេគេនឹងមិនអាចចរចាទេតែមកដល់ពេលនេះឲ្យដល់ឆ្លើយតប ធម្មតាគោលជំហរគណៈបក្សសង្គ្រោះជាតិអត់មានដូរទេគឺការសម្រេចដោយគណៈដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិដោយគណៈកម្មការចិនត្រៃដោយសមាជមហាជនដោយគណៈដឹកនាំទាំងអស់គឺថាការកែតម្រង់ស្ថាប័នបោះឆ្នោតគឺជាអត្ថភាពហើយការកែតម្រង់ស្ថាប័នបោះឆ្នោតមួយដែលអាចជឿទុកចិត្តបានថាការបោះឆ្នោតលើកក្រោយនឹងមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌តលកជបហ្នឹងមិនមែនក្រមការត្រួតត្រារបស់គណៈបក្សមួយហើយបើសិនយកសម្លេង 50% បូកមួយគឺកជបហ្នឹងនៅតែក្រោមការត្រួតត្រារបស់គណៈបក្សប្រជាជនកម្ពុជាដដែលដូច្នេះការបោះឆ្នោតអត់ប្រយោជន៍ដដែលបោះឆ្នោតឲ្យឆ្លោះគ្នាដដែលអញ្ចឹងជំហរយើងនៅតែទាមទារឲ្យមាន2-3ដដែល នៅទៅពេលខ្វែងគំនិតគ្នាអញ្ចឹងតើការចរចាអាចនឹងជាប់គាំង ខ្ញុំជឿថាកាលណាប្រើពាក្យចរចាគេនឹងរកកន្លែងមួយដែលកដាលបាទបើសិនរកកដាលមិនឃើញអានឹងចរចាអត់ចេញ បាទពាក់ព័ន្ធនឹងការប្រជុំសភាវិញតាមដល់ពេលនេះគណៈបក្សសង្គ្រោះជាតិចង់បានអ្វីពិតប្រាកដមុននឹងខ្លួនចូលរួមប្រជុំ ហើយយើងមាន3ចំណុចបានដាក់ទៅហើយហើយគឺជាអត្ថភាពទី1កែតម្រង់ស្ថាប័នបោះឆ្នោតចាប់ផ្ដើមចេញពីកែតម្រង់កជបកជបជាស្ថាប័នធម្មនុញ្ញហើយអនុម័តសមាជិកតាមសម្លេងទី3ហើយឲ្យមានស្ថាប័នដោះស្រាយវិវាទមួយដែលឯករាជ្យនេះពាក់ព័ន្ធនឹងកជបទី2ពាក់ព័ន្ធនឹងកែតម្រង់រដ្ឋសភាដើម្បីឲ្យមានតុល្យភាពឲ្យទទួលស្គាល់នៅលក្ខន្តិកៈបក្សប្រឆាំងដែលមានអំណាចនៅក្នុងការតាមដានហើយឲ្យមានបក្សប្រឆាំងនឹងមានលទ្ធភាពបំពេញការងារដូចជាមានជារដ្ឋាភិបាលសមោលជាដើមតាមស្របច្បាប់ដូចនៅប្រទេសដែលកាន់របបសភានិយមផ្សេងៗទៀតនៅក្នុងពិភពលោកហើយទី3យើងទាមទារឲ្យមានការបើកទូលាយនៅប្រព័ន្ធផ្សព្វផ្សាយជាពិសេសវិទ្យុទូរទស្សន៍ មិនមែនសម្ដៅទៅសុំតែ license សម្រាប់គណៈបកសង្គ្រោះជាតិទេគឺសម្រាប់ទាំងអស់គ្នាឲ្យមានការទូលំទូលាយជាពិសេសយើងចង់ប្រើប្រាស់វិទ្យុទូរទស្សន៍ជាតិនេះជារបស់ទាំងអស់គ្នាមិនមែនរបស់គណៈបកប្រជាជនមួយទេគឺទាំងអស់គ្នាសហអង្គការសង្គមស៊ីវិលមហាជនផ្សេងៗអាចប្រើប្រាស់ឬក៏គណៈបកផ្សេងៗប្រើប្រាស់ពីដល់ទៅទូរទស្សន៍ទៅលើជាតិ យើងមិនបញ្ហារឿងក្រុមហ៊ុនប៉ុន្តែបញ្ហាត្រង់ថាតើការដែលកែតម្រង់របៀបម៉េចប្រព័ន្ធផ្សព្វផ្សាយមិនមែនគ្រាន់ឲ្យ license មកហើយបើកក្រុមហ៊ុនហើយតែមិនពេញចិត្តដកយកវិញអាហ្នឹងវាអត់ប្រយោជន៍អីទេបាទតោះនិយាយគ្នាច្បាស់បន្តិចជាងហ្នឹង ណាចង់ឲ្យប្រជាជនយកទៅក៏ទៅជាការពារប្រជាជនផងថាខ្លាចក្រុមហ៊ុនបោកប្រជាជាតិ ទេគឺក្រុមហ៊ុននឹងអីដូចខ្ញុំនិយាយចឹងមិនមែនសំខាន់ទេឲ្យហ្នឹងប៉ុន្តែបើឲ្យហើយរដ្ឋាភិបាលនៅមានអំណាចដកវិញតើប្រហែលថ្ងៃក៏ដកវិញទៅចប់ចូលនិយាយធ្វើអីច្បាស់លាស់សិនមិនមែនឲ្យហើយរដ្ឋាភិបាលគណៈបកកាន់អំណាចជាទៅដកវិញបានទេព្រោះមានលក្ខខណ្ឌអីស្រួល ទៅនយោបាយតែមានច្រកណាអាចចេញមួយទេនៅពេលដែលគណៈបកប្រជាជនកម្ពុជាចំហ2ទៅ3ហើយនឹង56ថែអញ្ចឹងហើយមានច្រកណាអាចចូលឬមួយក៏អាចកម្មដ្ឋានការនយោបាយអាចចេញរយៈពេលក្រោយ ខ្ញុំគិតថាគណៈបកសង្គ្រោះជាតិយើងបន្ទន់អស់ទីមួយយើងទាមទារឲ្យស៊ើបអង្កេតភាពប្រក្រតីការបោះឆ្នោតទាមមិនព្រមស៊ើបអង្កេតយើងសុខចិត្តថាឲ្យមានការបោះឆ្នោតឡើងវិញហើយឥឡូវបោះឆ្នោតឡើងវិញយើងអត់ទាន់ជជែកពីកំណត់ថ្ងៃពេលទៀតយើងសុខចិត្តជជែកពីរឿងបញ្ហាកែតម្រង់ការបោះឆ្នោតសិនណាយើងបន្ទន់អស់ហើយអស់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 តែប៉ុណ្្នឹងហ្នឹង ចាគេបញ្ជាក់មកស្អីនេះថាលើកទី3ទៅទៀតដើម្បីការចារបាន ទេអាហ្នឹងអាហ្នឹងអាហ្នឹងបង្ហាញឲ្យឃើញច្បាស់ថាគណៈបកប្រជាជនហ្នឹងគឺมันមានចេតនាចង់ចរចាដោះស្រាយបញ្ហាទេហើយគណៈបកប្រជាជនហ្នឹងគឺនៅតែចង់ត្រួតត្រាកជបម្នាក់ឯងដដែលហើយគណៈបកប្រជាជនហ្នឹងចង់នៅតែចង់ឲ្យមានការបោះឆ្នោតមិនត្រឹមត្រូវដដែលមិនយុត្តិធម៌មិនសេរីមិនត្រឹមត្រូវដដែលហើយគណៈបកប្រជាជនចង់នៅតែចង់ឲ្យមានការបោះឆ្នោតលើកក្រោយឆ្លោះគ្នាទៀតដដែល ប៉ុន្តែលោកយុទ្ធរដ្ឋហ៊ុនសែនក៏បានពមៀនហើយថាបើសិនជាមិនចូលរួមហើយយើងទៅដឹកនាំប្រទេសទៀតគេពមៀនចាប់ដឹកនាំគណៈបកប្រជាជាតិហ្នឹង ទេរឿងចាប់រឿងអីឲ្យតែត្រូវច្បាប់បាទរឿងចាប់អីមិនអញ្ចឹងនាយករដ្ឋមន្ត្រីព្រោះត្រាលើតឡាការថ្ងៃក៏បង្ហាញអាហ្នឹងជាការគំរាមកំហែងណាហើយបើសិនតែប្រទេសគេដូចខ្ញុំទៅញូហ្សេឡង់នាយករដ្ឋមន្ត្រីនិយាយខុសប៉ុណ្ណឹងគេឲ្យចុះចេញពីកន្លែងបាទមកគំរាមគេលើគូមិនទាន់ដឹងអីផងបាទហ្នឹងគេគំរាមហ្នឹងកិនគេអត់ព្រមចរចាទៅថាមករកចាប់គេអាហ្នឹងវាខុសខ្លួនមែនទែនហើយខ្ញុំជឿថាមតិជាតិអន្តរជាតិគឺ បានសុំមួយទីក្នុងចន្លោះពេលដែលយើងនៅតែមានការខ្វែងគំនិតគ្នាពី3ហើយដល់ពេលនេះចំហគណៈ យើងអត់មានចង់ទុកឲ្យគាំងទេគណៈបកប្រជាជននេះដែលចង់ទុកឲ្យគាំងដូច្នេះយើងចាំតែមើលទៅព្រោះនៅលើគណៈបកប្រជាជនណាបើខ្លួនឯងចង់ការបោះឆ្នោតលើក្រោយត្រឹមត្រូវដើម្បីកុំឲ្យមានកំណត់កុំឲ្យមានជាប់គាំងនយោបាយតទៀតគឺត្រូវជជែកគ្នាជជែកគ្នាដើម្បីកែតម្រង់ការបោះឆ្នោតឲ្យឯកភាពគ្នាសិន អញ្ចឹងគណៈបកប្រជាជននៅតាមចំហ ទូបានហ្នឹងហើយនៅក្រៅបាយមកបាយមកទូបានទូបានបងទីមកបងទីមក អរគុណទៅទៅនេះឯងតូនហើយក៏មុនចិត្តចិត្តជីពតាមឡៃទីក្រុង មួយចំបើចាំខែប្រាជាហ្មងដល់បង ជា